ាសូមបងបងដែលជាអតិថិជនរបស់ Little Fashion ក៏ដូចជាបងបងដែលតាមដានរកវីដេអូ online ជាមួយ Page Little Fashion តផងដែរចាហើយនៅវេលាម៉ោង4កន្លះនេះយើងខ្ញុំទាំងពីរអ្នកនឹងធ្វើការ live បង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់បងបងបរិសហើយនឹងសម្លៀកបំពាក់បងបងនារីផងដែរណាចាសូមសូមតាជាម៉ូដថ្មីថ្មីដែលទៅតែនាំចូលតែម្ដងចាហើយនៅនេះគាត់នឹងធ្វើការបង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់គាត់ជាមួយសិនបាទជាដំបូងខ្ញុំចង់ធ្វើការបង្ហាញចាត់តើទៅនឹងសម្លៀកបំពាក់ម៉ូដថ្មីមួយប្រភេទទៀតគឺជាប្រភេទអាវយឺតបាទអាយុនេះគឺលេងលក្ខណៈរឹបដៃហើយលេងកកលេងលក្ខណៈ highlight តាំងពីកកហើយនឹងកន្លែងដៃនេះបាទវាលេងលក្ខណៈ highlight ពណ៌សហើយរៀបប្រផេះមួយឆ្នោតបាទហើយនៅមានផ្លាកឯង logo នៅចំកណ្ដាលនេះបាទគឺសុខស្អាតមែនតើសម្រាប់ប្រភេទនេះសម្រាប់បងប្អូនអាចយកទៅពាក់ទៅដើរលេងក៏បានសុខភាពក៏បានឬក៏ពាក់ចូលរួមនៅក្នុងកម្មវិធីផ្សេងៗអញ្ចឹងណាប្រភេទអាវនេះលក្ខណៈសាច់របស់វាគឺទន់បាទទន់យឺតមែនតើបាទចឹងទៅពេលបងប្អូនបោកទឹកហ្នឹងកុំភ័យថាអឹងខ្លាច់យឺតសាច់ឬក៏អីអញ្ចឹងណាព្រោះថាប្រភេទអាវនេះខ្លះហើយសាច់របស់វាយឺតអមមែនតើបាទប្រភេទអាវនេះវាយើងមានរហូតដល់ទៅ4ពណ៌ផងដែរដែលបងប្អូនទាំងអស់គ្នាអាចធ្វើការ order បានឥឡូវខ្ញុំបាទសូមធ្វើការបង្ហាញចាក់តើទៅនឹងពណ៌វិញម្ដងបាទគឺមានពណ៌ក្រហមដូចលឿខ្លួនរបស់ខ្ញុំកំពុងតាក់ពាក់នេះបាទមួយទៀតគឺពណ៌ផ្ទៃមេឃបាទពណ៌ខ្មៅនិងពណ៌ប្រផេះបាទតោះសំថាជពកំពុងពេញនិយមមែនតើសម្រាប់បងប្អូនបងប្អូនមិត្តយុវវ័យទាំងអស់គ្នាពាក់ចូលរួមក្នុងកម្មវិធីផ្សេងផ្សេងឬក៏ដើរលេងផងដែរឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញចាក់តឹងទៅនឹងប្រភេទលេខកូនអាវវិញម្ដងបាទនេះគឺជាលេខកូនអាវបាទគឺតម្លៃ$29.95បើសិនជាបងប្អូនមានការ VIP យើងមិនចោះ 10% ចូលនៅសល់ត្រឹមតែ$26.96បាទគឺមាន5ពណ៌ហើយទំហំមានចាប់ពី L រហូតដល់ XL ផងដែរបាទចាហើយឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូរ៉ូបនៅលើខ្លួននេះខ្ញុំវិញម្ដងជាមួយនឹងម៉ូរ៉ូបនេះក៏ស្អាតដូចគ្នាជាមួយថ្មីដែលទៅតែនាំចូលតតែម្ដងណាចាចុះបងបងគាត់អាចធ្វើការកម្មងបានជាមួយនឹងម៉ូរ៉ូបនេះសម្រាប់បងបងគាត់អាចពាក់ជាប្រចាំថ្ងៃក៏បានឬក៏ពាក់ទៅដើរលេងក៏បានដែរចាតែគេលេងធ្វើជាប្រភេទម៉ូរ៉ូបក៏តូចហើយដៃធ្លាក់ចាគេធ្វើជាប្រភេទដៃធ្លាក់បែបនេះចាហើយខាងក្រោមគឺគេធ្វើជារាងរំភាយនៅពីខាងក្រោមនេះដែលបងបងគាត់អាចធ្វើការអត់ដែលចឹងក៏បានឬក៏បងមកគាត់អាចធ្វើការចងជាបោក៏បានដែរនៅកន្លែងផ្នែកខាងចុងដៃនេះចាដែលនៅផ្នែកពីខាងមុខវិញគឺគេលេងធ្វើជាលាវបាត់នៅពីខាងមុខនេះចាលាវហ្នឹងគឺគេធ្វើជាលាវបាត់រហូតដល់ប្រហែលជាលើក្បាលជង្គង់ណាចាដែលសម្រងរ៉ូបនេះវិញគឺពាក់កណ្ដាលកភុនជើងនេះខ្ញុំសម្រងរ៉ូបនេះចាហើយកន្លែងផ្នែកចង្កេះនេះវិញគឺគេធ្វើជាប្រភេទចង្កេះយឺតបាត់នេះចឹងបងៗតែគាត់មានរាងធំក៏ពាក់ត្រូវដែរព្រោះអីគឺគេលេងធ្វើជាប្រភេទចង្កេះកស៊ូបាត់នេះគឺយើងងាយស្រួលក្នុងការពាក់មែនទែនចាដែលសាច់កណាត់នេះគឺជាប្រភេទសាច់កណាត់ជើងក្រាស់ហើយរាងអាឡុងណាចាសាច់គឺគេធ្វើជាប្រភេទសាច់បែបនេះនិយាយទៅរ៉ូបនេះសាច់ស្អាតសាច់តិចស្រួលងាយពាក់ហើយពណ៌គឺមាន2ពណ៌ពណ៌ខៀវនៅលើខ្លួននេះខ្ញុំហើយនឹងពណ៌ទឹកក្រូចចាចាំបងៗគាត់អាចធ្វើការជ្រើសរើសយកពណ៌មួយណាក៏បានដែរជាមួយនឹង2ពណ៌នេះនិយាយទៅគឺស្អាតដូចគ្នាណាសម្រាប់បងៗគាត់អាចធ្វើការពាក់ជាប្រចាំថ្ងៃក៏បានឬក៏ពាក់ទៅដើរលេងក៏បានដូចគ្នាចាដែលតម្លៃវិញគឺមានតម្លៃ$13មានជាកាសសមាជិកគឺនៅសល់តែ$9.10តែប៉ុណ្ណោះឯទំហំវិញគឺមានទំហំ free size អញ្ចឹងបើសិនជាបងពេញចិត្តគាត់នឹងថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មវិធី Little Fashion ខាងក្រុមការងារគាត់នឹងធ្វើការដាក់កម្មងជូនបងភ្លាមៗតែម្ដងណាចាដែលទំហំគឺមានទំហំ free size ចាអញ្ចឹងបងមកគាត់អាចធ្វើការថតជាមួយលេខកូដនឹងហើយផ្ញើទៅកម្មវិធី Little Fashion នឹងអាចខោជាលេខទូរស័ព្ទក៏បានដែរសិនបងបងគាត់ចង់បាននេះឆាប់រហ័សណាខ្លាចថាឆាតទៅរងចាំយូរចាហើយលោកគាត់ធ្វើការបង្ហាញជូនម៉ូដសម្លៀកបំពាក់បងបងម្ដងវិញម្ដង
បាទឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញតកតើទៅនឹងប្រភេទអាវមួយទៀតជាប្រភេទអាវយឺតបាទជាម៉ូដដែលទៅទៅបញ្ចូលមកផងដែរលក្ខណៈសាច់របស់វាគឺយឺតបាទយឺតខ្លាំងមែនតើបាទនេះសាច់របស់វាយឺតតែនៅពេលដែលយើងទាអញ្ចឹងឬក៏បោកទឹកអីអត់មានយឺតសាច់ទេណាបាទប្រភេទអាវនេះគឺមានលក្ខណៈស្អាតស្អាតមែនតើដែលបងបងសុភាពបរិយាអាចពាក់បានទៅហាត់ប្រាណក៏បានទៅដើរលេងឬក៏យើងអាចពាក់ទៅចូលរួមកម្មវិធីគូកំណើតអីអញ្ចឹងបានណាព្រោះសាច់ប្រភេទអាវនេះគឺស្រួលពាក់បាទហើយវាមានលក្ខណៈសាមញ្ញតែយើងពាក់ទៅគឺស្រួលខ្លួនមែនតើបាទបើសិនជាប្រភេទអាវនេះវាមាន3ពណ៌បាទប្រភេទនេះវាមាន3ពណ៌គឺមានពណ៌បៃតងនៅលើខ្លួននឹងពាក់ហ្នឹងដែលវាលេងលក្ខណៈមាន logo នៅនេះបាទ logo ទូចនៅនេះមួយហើយនៅវាលេងលក្ខណៈរាងឆ្នោតឆ្នោតនៅខាងក្រៅនេះផងដែរបាទគឺស្អាតស្អាតមែនតើវាសាមញ្ញតែស្អាតបាទហើយបងបងបើគាត់មានសាច់ដុំទៀតបើគាត់ពាក់ប្រភេទអាវនេះគឺស្អាតស្អាតមែនតើបាទឥឡូវនេះខ្ញុំសូមបង្ហាញតកតងនឹងប្រភេទពណ៌វិញម្ដងបាទគឺយើងមាន3ពណ៌មានដូចជាពណ៌សបាទនេះពណ៌ប្រភេទនឹងពណ៌បៃតងបាទប្រភេទអាយទាំងអស់នេះគឺយើងមាន3ពណ៌ហើយមាន3មានច្រើនទំហំសម្រាប់បងប្អូនធ្វើការ order អញ្ចឹងណាបើសិនជាបងប្អូនទាំងអស់គ្នាស្រឡាញ់នៅប្រភេទអាយដូចខ្ញុំកំពុងតែធ្វើការពាក់បង្ហាញជូននេះអាចធ្វើការ order ក៏បានឬក៏ជើងហាង Little Fashion Store ក៏បានផងដែរឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញតកតងទៅនឹងលេខកូនអាយវិញម្ដងបាទនេះជាលេខកូនអាយដែលខ្ញុំកំពុងតែបង្ហាញជូនបាទគឺតម្លៃ $25.95 បើសិនជាបងប្អូនមាន VIP card យើងមិនចោះសម្រាប់ម៉ូតនេះ 30% ជូននៅសល់ត្រឹមតែ$18.17 តែប៉ុណ្ណោះបាទមានចាប់ពីទំហំ XS រហូតដល់ 3XL បាទគឺមាន3ពណ៌ចាំបងប្អូនអាចធ្វើការ order បានចា៎ហើយឥឡូវនេះដែរនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតថ្មីជាបន្តទៀតជាមួយនឹងម៉ូតរោមនៅលើខ្លួននេះខ្ញុំនេះក៏ជាម៉ូតថ្មីដូចគ្នាណាចាំម៉ូតថ្មីដែលទៅតែនាំចូលតែម្ដងអញ្ចឹងបងប្អូនក៏អាចធ្វើការកម្មង់វ៉ានជាមួយនឹងរោមនេះវិញដែលគេលេងធ្វើជាប្រភេទម៉ូតរោមសាច់រៀងតិចចាសាច់នេះគឺគេធ្វើជាប្រភេទសាច់បែបនេះចា៎និយាយទៅសាច់ហ្នឹងគឺសាច់ស្អាតមែនទែនសាច់ឡើងទន់ហើយមានស្រួលក្នុងការពាក់ដល់ពីខាងក្រោយគឺគេមានជាឡេសម្រាប់បិទណាតែនេះគឺធ្វើការបិទអត់ការចាដែលរោមនេះវិញមានសម្រងនៅលើក្បាលជង្គង់នេះខ្ញុំចំណងនេះគឺមកល្មមតែម្ដងហើយសាច់វិញគឺងាយស្រួលពាក់ខ្លាំងណាស់សាច់វិញគឺសាច់ទន់ហើយតិចទៀតចាជាមួយនឹងសាច់រោមនេះណាដែលសម្រងដៃវិញគឺគេធ្វើជាប្រភេទសម្រងដៃវិញតែគេលេងធ្វើជាឆែកនៅកន្លែងឆែកខាងចុងដៃហើយធ្វើជាប្រភេទស្មាតផ្លាក់ចាបែបនេះនិយាយទៅគឺអត់ស៊ីស៊ីខ្លាំងទេជាមួយនឹងរោមនេះគ្រាន់តែគេលេងធ្វើជាប្រភេទម៉ូតរៀងតម្លាក់ដៃណាហើយសម្រាប់ពណ៌វិញគឺមាន2ពណ៌ដូចគ្នាគឺពណ៌រៀងស្លែនៅលើខ្លួននេះខ្ញុំហើយនឹងពណ៌ខ្មៅចាអញ្ចឹងបងប្អូនក៏អាចធ្វើការជ្រើសរើសយកពណ៌មួយណាក៏បានដូចគ្នា2ពណ៌នេះនិយាយទៅគឺស្អាតដូចគ្នាណាខ្មៅក៏រៀងលើខ្សាច់ដែរពណ៌នេះក៏ស្អាតដែរចាអញ្ចឹងបងប្អូនអាចធ្វើការពាក់ជាប្រចាំថ្ងៃឬក៏ពាក់ទៅដើរលេងក៏បានដែរគឺស្អាតណាមើលទៅរៀងរៀងសុភាពទៀតជាមួយនឹងរោមនេះចាំហើយម៉ូតថ្មីទៀតដែលទៅតែនាំចូលតែម្ដងដែលតម្លៃគឺតម្លៃ$8.75មានជាការសមាជិកគឺនៅសល់តែ $6.13តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងពេញចិត្តគ្រាន់តែថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេក Little Fashion ខាងក្រុមការងារគាត់នឹងធ្វើការដាក់កម្មងជូនបងភ្លាមភ្លាមតែម្ដងចាស់ដែលទំហំវិញគឺមានតែមួយទំហំទេគឺទំហំ M ចាឥឡូវគាត់ធ្វើការបង្ហាញជាមួយនឹងម៉ូតថ្មីជាបន្តបាទឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញតទៅទៅប្រភេទអាវមួយទៀតបាទស
ម្រាប់អាវនេះគឺស្អាតខ្លាំងមែនតើបាទសម្រាប់ខ្ញុំព្រោះថាតើពាក់ទៅវាលើកសាច់មែនតើសម្រាប់បងបងអាចធ្វើការ order បានបើសិនជាឆ្លាក់ប្រភេទនេះហើយមួយរយៈនេះគឺមានការលុបដាច់មែនតើតើទៅនឹងប្រភេទអាវលក្ខណៈបែបនេះបាទអាវលក្ខណៈមានកនេះហើយអាវយឺតបែបដែលខ្លីរៀបរៀងអញ្ចឹងណាបាទហើយប្រភេទសាច់របស់វាគឺរៀងសាច់ក្រាស់បាទសាច់ក្រាស់ហើយយឺតមកល្មមហីបាទតើវាលេងលក្ខណៈឯង highlight លេង logo ផងជាអសផងហើយវាលេង3ពណ៌មានលក្ខណៈឯងកពណ៌ខ្មៅលេងជាមួយនឹងសម្រងអាវហ្នឹងគឺពណ៌ពណ៌លឿងបាទហើយនឹងដៃពណ៌អសលេងជាមួយ highlight ឆ្នោតពណ៌ខ្មៅអញ្ចឹងណាអញ្ចឹងប្រភេទអាវនេះគឺលក្ខណៈស្អាតមែនតើដែលមុតមុតជួយឲ្យអាចធ្វើការ order បានព្រោះថាទៅពេញនិយមខ្លាំងមែនតើហើយសម្រងនៅខាងក្រោយវាគឺរៀងវែងជាខាងមុខអញ្ចឹងណាតើវាលេងលក្ខណៈឯងឆ្នោតនេះបាទវាល្ហែកនៅនេះតិចបាទបាទសស្អាតមែនតើសម្រាប់ប្រភេទអាវមួយនេះសម្រាប់អាវមួយនេះផងដែរយើងមានច្រើនពណ៌ហើយច្រើនទំហំផងដែរដែលបងប្អូនទាំងអស់គ្នាអាចធ្វើការ order បានឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញតាក់ទងទៅនឹងប្រភេទអាវបាទគឺវាមាន4ពណ៌ដូចពណ៌ដែលខ្ញុំពាក់នេះគឺពណ៌លឿងពណ៌ទឹកប៊ិចបាទទឹកប៊ិចរៀង highlight ដៃពណ៌សពណ៌ផ្កាឈូកបាទនឹងពណ៌ប្រផេះបាទប្រផេះលេងរៀង highlight ខ្មៅហើយនឹងឆ្នូតដៃសអញ្ចឹងណាបាទប្រភេទម៉ូតនេះគឺជាទៅតែនាំចូលនៅហាង Little Fashion យើងថ្មីថ្មីនេះផងដែរដែលមានការលក់ដាច់ខ្លាំងមែនតើហើយជាប្រភេទអាវមួយដែលពេញនិយមអញ្ចឹងណាអញ្ចឹងហើយទៅធ្វើឲ្យហាង Little Fashion នឹងនាំចូលកាយនេះមកបន្តទៀតឥឡូវនេះសូមធ្វើការបង្ហាញតាក់ទងទៅនឹងលេខកូដបាទបាទសូមចាំមួយផ្លែតបាទនេះគឺជាលេខកូដអាវរបស់ខ្ញុំកំពុងតែពាក់បង្ហាញនេះបាទតម្លៃ$25.95 បញ្ចុះ 10% ជូនគឺនៅសល់ត្រឹមតែ$26.96 តែប៉ុណ្ណោះបាទយើងមានចាប់ពីទំហំ L រហូតដល់ XL បាទហើយយើងមាន4ពណ៌ដូចបានបង្ហាញប្រាប់អញ្ចឹងណាអញ្ចឹងបងប្អូនមកឆ្លាតជាប្រភេទអាវនេះអាចធ្វើការ order បានអញ្ចឹងបាទឥឡូវខ្ញុំសូមធ្វើការបង្ហាញតទៅនឹងប្រភេទខោវិញម្ដងជាខោកបយបាទខោកបយដែលខ្ញុំធ្វើការស្លៀកនេះគឺជាខោកបយយើងអត់សាច់វាអត់យឺតទេណាលក្ខណៈរៀងក្រាស់បាទក្រាស់ហើយវាលេង slot តែបន្តិចបន្តិចហើយពណ៌ Q បាទពណ៌ទឹកប៊ិចកម្លាំងខ្លាំងបាទហើយលេងលក្ខណៈរៀងនេះបាទកប៉ៅរៀងក្រាស់ក្រាស់ហើយវារៀងជ្រៅអញ្ចឹងណាបាទប្រភេទសាច់កបុយនេះគឺវាមាន3ពណ៌មាន4ពណ៌បាទឥឡូវខ្ញុំសូមធ្វើការបង្ហាញតទៅទៅនឹងប្រភេទពណ៌បាទពណ៌ដែលខ្ញុំធ្វើការពាក់ស្លៀកនេះគឺពណ៌ទឹកប៊ិចខ្មៅបាទមួយទៀតគឺពណ៌ផ្ទៃមេឃបាទផ្ទៃមេឃវិញស្រាលលេងលក្ខណៈឯង slot slot អញ្ចឹងណាបាទនេះបាទមួយទៀតគឺពណ៌ទឹកប៊ិចដែរបាទរៀបដិតជាមុនបន្តិចបាទនេះបាទនិងមួយទៀតគឺពណ៌ទឹកប៊ិចកម្លាំងខ្លាំងបាទនេះគឺយើងមាន4ពណ៌ខ្ញុំសង្ឃឹមថាជាពណ៌ដែលស្អាតហើយពេញនិយមខ្លាំងមែនទែនណាបាទមួយនេះគឺសម្រងនៅខាងក្រោយរបស់វាហើយនៅម៉ូតបាទលក្ខណៈឯងសាមញ្ញហើយវាលេងលក្ខណៈរៀងលេងរៀងថ្ងៃរបស់នៅនេះតិចបាទនេះបាទស្អាតបាទឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញតាក់ទងទៅនឹងលេខកោតខោបាទនេះគឺជាលេខកោតខោបាទគឺតម្លៃ$23យើងបញ្ចុះ 30% ជូនសម្រាប់ម៉ូតមួយនេះនៅសល់ត្រឹមតែ $16 10សេនតែប៉ុណ្ណោះតែវាមានចាប់ពីទំហំលេខ28ដល់លេខ34បាទគឺទាំងអស់វាមាន4ពណ៌អញ្ចឹងបើសិនជាបងប្អូនស្រឡាញ់ទៅប្រភេទពណ៌មួយណាអាចធ្វើការ order បានណាអស់ណាស់បាទមកវិញ
ហើយឥឡូវនេះដែរនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូដថ្មីជាបន្តជាមួយនឹងម៉ូដនេះក៏ស្អាតដែរដែលគឺជាប្រភេទម៉ូដរ៉ូមមិនចុកទៀតណាចំពោះបងប្អូនដែលគាត់ចូលចិត្តជាប្រភេទម៉ូដរ៉ូមហិញសុភីសុភីគឺដឹងតែត្រូវចាត់តែម្ដងចាស់ដែលជាមួយនឹងម៉ូដរ៉ូមនេះវិញគឺគេធ្វើជាប្រភេទកតាំងចាស់គឺកបិទចិត្តបែបនេះនិយាយទៅគឺសុភីខ្លាំងជាមួយនឹងរ៉ូមនេះចាស់តែស្អាតណាដែលដល់កន្លែងផ្សាយចកេះនេះវិញគឺគេមានគាត់ជាប្រភេទខ្សែក្បាត់ដែរខ្សែជាប្រទេសគាត់ទឹកបិចមួយសម្រាប់បងប្អូនគាត់ធ្វើការចងនៅកន្លែងទីខាងមុខនេះចាស់អាវយឺត25ម៉ាលីកូតអាវយឺតមែនហ៎អត់ទេមិន24អាវណាណាលីកូតអាវចាំបងបើសិនជាខុសប្រហែលជាគាត់ធ្វើការវាយជាមួយលីកូតនឹងខុសណាសុំសុំបងអង្គបងអត់ជាសាយផងដែរចាហើយឥឡូវនេះដែរនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូដរ៉ូមនៅលើខ្លួននេះខ្ញុំជាបន្តចាជាមួយនឹងម៉ូដរ៉ូមនេះវិញគឺគេធ្វើជាប្រភេទពណ៌សហើយឆ្នូតឆ្នូតជាមួយនឹងពណ៌ទឹកបិចចាដែលគេធ្វើជាលេបបិទរហូតទៅដល់ចុងរោមខាងក្រោមតែម្ដងដែលសម្រងវិញគឺនៅលើក្បាលជង្គង់នេះខ្ញុំចានិយាយតើគឺនៅលើក្បាលជង្គង់នេះខ្ញុំហើយចំពោះសម្រងដៃវិញគឺគេធ្វើជាប្រភេទសម្រងដៃខ្លីចាសម្រងដៃខ្លីហើយគេធ្វើជាប្រភេទរៀងអាឡុងអាឡុងណាចាអត់អីទេបងប្រហែលជាគាត់ធ្វើការធ្វើកូនខុសណាគាត់រៀងច្រឡំចាតែរមនេះវិញសម្រាប់បងបងគាត់អាចធ្វើការពាក់ជាប្រចាំថ្ងៃក៏បានឬក៏ពាក់ទៅដើរលេងក៏បានដូចគ្នាជាមួយនឹងម៉ូរ៉ូបដែលនាងខ្ញុំបានធ្វើការពាក់បង្ហាញនេះចាចំពោះសាច់វាគឺជាប្រភេទសាច់ក្រាស់ល្អហើយសាច់ទន់ទៀតសាច់ត្រជាក់ណាងាយស្រួលក្នុងការពាក់មែនតែនចាអញ្ចឹងយើងអាចពាក់ទៅដើរលេងក៏បានពាក់ទៅជាប្រចាំថ្ងៃក៏បានដែរនិយាយទៅគឺស្អាតហៀងសុភាពជាមួយនឹងម៉ូដអានេះចាដែលតម្លៃវិញគឺតម្លៃ11ដុល្លារតែប៉ុណ្ណោះដែលមានជាកាតសមាជិកគឺនៅសល់តែ7ដុល្លារ70សេនតែប៉ុណ្ណោះណាជាមួយនឹងម៉ូរ៉ូបនៅលើខ្លួននាងខ្ញុំហើយទំហំវិញគឺមានទំហំ free size អញ្ចឹងបើសិនជាបងពេញចិត្តគ្រាន់តែថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេក Little Fashion ខាងក្រុមការងារគាត់នឹងធ្វើការដាក់កម្មងជូនបងព្រមៗតែម្ដងណាចាជាមួយនឹងម៉ូរ៉ូបនៅលើខ្លួននាងខ្ញុំនេះគឺមានតែទំហំឯណាគឺទំហំ free size អញ្ចឹងបើសិនជាបងគាត់មានកលោ5ឯក៏ពាក់ត្រូវដែរព្រោះអីដោយសារតែនាងខ្ញុំធ្វើការហប់ជាមួយនឹងខ្សែក្បាត់នេះណាបានឃើញរៀងរីតូចចាតាមពិតរៀងធំដែររ៉ូបនេះហើយក៏បងគាត់អត់ចង់លេងម៉ូជាមួយនឹងខ្សែក្បាត់កន្លែងខាងមុខនឹងក៏បានដែរយើងអាចលេងជាមួយនឹងក្បាត់ផ្សេងទៀតក៏បានដូចគ្នាណាចាហើយលេខកូដអាវដែលគាត់ធ្វើការបង្ហាញបាញ់មិញហ្នឹងគឺមានតម្លៃ25ដុល្លារណាចាស់25ដុល្លារ95សេនធ្វើការបញ្ចុះតម្លៃតែ 10% ទេចាហើយ VIP នេះគឺតម្លៃ VIP នេះគឺតម្លៃខុសណាចាដែលគាត់ធ្វើខុសបាញ់មិញហ្នឹងចាសូមបងប្អូនអធិស្ឋានគឺនឹងខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូដថ្មីចាំម៉ូដដែលគាត់ធ្វើការបង្ហាញបាញ់មិញហ្នឹងណាអាវម៉ូដអាវបងប្រុសបាញ់មិញគឺតម្លៃ29ដុល្លារ95សេនចាធ្វើការបញ្ចុះតម្លៃតែ 10% ទេជាមួយនឹងអានេះគឺជាម៉ូដអាវ brand ណាចាអញ្ចឹងយើងធ្វើការបញ្ចុះតម្លៃតែ 10% ទេដែលបាញ់មិញហ្នឹងគឺធ្វើលេខកូដខុសហើយនឹងខ្ញុំធ្វើការបង្ហាញជាមួយនឹងលេខកូដដែលត្រូវវិញណាអញ្ចឹងបើសិនជាបងពេញចិត្តអាចថតជាមួយនឹងលេខកូដនឹងបានបាទមិញនេះធ្វើការបង្ហាញលេខកូដខុសព្រោះដោយសារតើលូតកុំព្យូទ័រអញ្ចឹងអញ្ចឹងប្រភេទអាវមួយនេះដែរខ្ញុំធ្វើការពាក់មិញពណ៌លឿងមិញហ្នឹងគឺតម្លៃ29ដុល្លារ95សេនបាទធ្វើការបញ្ចុះ 10% ជូនផងដែរបើសិនជាបងប្អូនឆ្លាញ់អាចធ្វើការ screenshot ទុកនៅលេខកូដនេះមិញអញ្ចឹងហើយតម្លៃរបស់វាគឺ29ដុល្លារ95សេនបាទឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញតាក់ទងទៅនឹងអាវយឺតវិញម្ដងអាវមួយប្រភេទនេះគឺជាប្រភេទអាវលក្ខណៈយឺតដូចគ្នាផងដែរបាទ
នេះសាច់របស់វាយឺតបាទយឺតខ្លាំងមែនតើបាទហើយជាប្រភេទអាវមួយដែលយើងអាចពាក់ដើរលេងក៏បានឬក៏យើងពាក់ជាប្រចាំថ្ងៃបានអញ្ចឹងណាប្រភេទអាវនេះគឺមានដល់រហូតដល់ទៅ2ពណ៌ផងដែរមានពណ៌ខៀវបាទពណ៌ខៀវដូចខ្ញុំកំពុងតែធ្វើការពាក់ជូននឹងបាទមួយទៀតគឺពណ៌សបាទនេះពណ៌សមួយទៀតបាទតើជាពណ៌សស្អាតមែនតើបាទប្រភេទសាច់នេះទន់ព្រោះពាក់មែនតើបាទហើយសាច់យឺតទៀតបាទនេះសាច់របស់វាយឺតបាទនេះពណ៌សបាទលេងលក្ខណៈអ៊ីឡូហ្គោ EA 7បាទស្អាតមែនតើសម្រាប់ប្រភេទអាយនេះបាទឥឡូវនេះខ្ញុំបានសូមធ្វើការបង្ហាញជូនលក្ខណៈពីលេខកោវិញម្ដងបាទនេះគឺអាវសម្រាប់អាវមួយនេះគឺតម្លៃ$25.95 បាទតែសម្រាប់អាវមួយនេះគឺយើងចោះរហូតដល់50%ជូនផងដែរនៅសល់ត្រឹមតែ$12.98តែប៉ុណ្ណោះបាទមានចាប់ពីទំហំ XS រហូតដល់ XL បាទតើអស់គឺមាន2ពណ៌បងបាទនេះចាឥឡូវនេះដែរខ្ញុំសូមកាប់បង្ហាញជាមួយនឹងម៉ូដថ្មីជាបន្តជាមួយនឹងម៉ូដរ៉ូបនៅលើខ្លួននេះខ្ញុំវិញម្ដងចាជាមួយនឹងម៉ូដរ៉ូបនេះវិញសម្រាប់បងបងគាត់អាចធ្វើការពាក់ជាប្រចាំថ្ងៃក៏បានឬក៏ពាក់ទៅដើរលេងក៏បានដែរចាចំពោះបងបងគាត់មានទម្ងន់ក៏ពាក់អានក៏បាក់ពាក់បានដូចគ្នាចានិយាយចង់ជាប់ចាដែលបងបងគាត់មានទម្ងន់គឺពាក់បានដូចគ្នាណាព្រោះអីអាននេះគឺអាឡុងខ្លាំងណាចាអញ្ចឹងងាយស្រួលក្នុងបងបងគាត់ងាយស្រួលក្នុងការពាក់ដែលអាននេះវិញគឺគេធ្វើជាប្រភេទរ៉ូបហ៊ីងស៊ិចស៊ីដែលគេធ្វើជាប្រភេទដៃតូចចងស្មាចាហើយធ្វើជាប្រភេទដៃខ្លីហ៊ីងធំហើយគេធ្វើជាហ៊ីងសម្រាប់ស្មានៅពីជាហៀងបែបនេះចាដែលអាននេះវិញគឺគេធ្វើជាប្រភេទហ៊ីងឆ្នូតឆ្នូតពណ៌ទឹកបិចលាយជាមួយនឹងពណ៌សឆ្នូតឆ្នូតចាគេធ្វើជាហ៊ីងរំភាយរំភាយនៅពីខាងចុងទៀតនិយាយទៅរ៉ូបនេះគឺហ៊ីងឡុងឡុងណាចាំចាំបងសិនបងបងគាត់មានចិត្តជាមួយនឹងប្រភេទម៉ូតរ៉ូបហៀងផេតហៀងឡុងឡុងងាយស្រួលក្នុងការពាក់បងបងគាត់អាចជួយការជឿនជាមួយនឹងម៉ូតរ៉ូបនេះនាងខ្ញុំមកតបហាននេះដែលតម្លៃវិញគឺមានតម្លៃតែ$12តែប៉ុណ្ណោះធ្វើការបញ្ចុះតម្លៃជូនបងចំនួន 30% ពីលើទៀតណាតម្លៃនេះគឺអត់ទាន់ធ្វើការបញ្ចុះតម្លៃទេចាដែលបងបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេលីថតហ្វាសិនខាងក្រុមការងារគាត់នឹងធ្វើការដាក់កំងជូនបងភ្លាមៗតែម្ដងណាចាហើយទំហំវិញគឺមានទំហំ free size ផងដែរចាហើយឥឡូវនេះគាត់នឹងធ្វើការបង្ហាញជាមួយនឹងម៉ូតសម្រាប់ពាក់បងបងបរិះវិញម្ដងបាទឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញតាក់ទងទៅនឹងប្រភេទអាវមួយទៀតបាទវិញចាំងភ្លើងបន្តិចណាបាទប្រភេទអាវនេះគឺជាប្រភេទអាវយឺតដូចគ្នាមិនដែរបាទស្រីគ្នាគឺសាច់យឺតបាទសុភៈមែនតើហើយវាលេងលក្ខណៈនៅនេះវិញបាទបាទនេះលេងលក្ខណៈជាអសជាម៉ូតនៅនេះអញ្ចឹងណាបាទវាអត់លេងនៅលក្ខណៈនៅខាងមុខឯខាងមុខនោះគឺលាតហើយនៅខាងក្រោយនោះគឺលាតដូចគ្នាតែគាត់ថាវាលេងនៅស្មាវិញបាទម៉ូតនោះគឺលេងនៅស្មាវិញបាទហើយយើងអាចលេងលក្ខណៈឯមួដៃហើយពាក់ដូចខ្ញុំពាក់នេះបាទបាទមែនតើមានប្រភេទម៉ូតមួយនេះហើយតាក់ទងទៅនឹងពណ៌បាទយើងមានរហូតដល់ទៅ3ពណ៌ផងដែរឥឡូវខ្ញុំធ្វើការបង្ហាញតាក់ទងទៅនឹងប្រភេទពណ៌វិញម្ដងបាទមានពណ៌សពណ៌ទឹកបិចបាទនេះទឹកបិចកម៉ៅបាទនិងពណ៌ខ្មៅបាទតើវាលេងលក្ខណៈយ៉ាងហាយឡាយដែរបាទនេះជាប្រភេទនៃការហាយលេងហាយឡាយបាទនេះបាទលេងលក្ខណៈយ៉ាងសាមញ្ញស្រួលពាក់មែនតើបាទឥឡូវខ្ញុំធ្វើការបង្ហាញតាក់ទងទៅនឹងលេខកូនវិញម្ដងបាទនេះគឺជាលេខកោតអាវបាទគឺតម្លៃ$25.95បាទតម្លៃបញ្ចុះនៅសល់ត្រឹមតែ$18.17តែប៉ុណ្ណោះមានសាយ XS រហូតដល់ 3XL បាទចាយទំហំច្រើនមែនតើបាទហើយយើងមាន3ពណ៌បាទឥឡូវនេះសូមធ្វើការបង្ហាញជូននៅអាវមួយប្រភេទទៀតផងដែរបាទចុះសោះពីលើទៅហាងទៅ
បាទនេះវាជាប្រភេទអាវក្រៅមួយប្រភេទតែឥឡូវខ្ញុំធ្វើការពាក់បង្ហាញជូនតែម្ដងបាទប្រភេទអាវនេះគឺឥឡូវពុកមកត្រូវខែលងាអញ្ចឹងណាអញ្ចឹងយើងអាចពាក់បានហើយយើងពាក់ការពារកម្ដៅថ្ងៃផងដែរបាទប្រភេទអាវនេះគឺសុខស្អាតមែនតើវាពណ៌ទឹកបិចអញ្ចឹងណាហើយលេងមុខពីខាងក្រោយទៀតបាទគ្រប់ពាក់បាទហើយសាច់របស់វារៀងក្រាស់បាទក្រាស់ហើយវាលេងលក្ខណៈរៀងរូតណាបាទជាប្រភេទអាវរូតដែលយើងអាចលេងម៉ូដបានឬក៏ចំហពាក់កណ្ដាលចិត្តទៅហើយពាក់ប្រភេទអាវយឺតដូចខ្ញុំកំពុងតែពាក់នេះបាទពាក់អញ្ចឹងក៏បានឬក៏យើងអាចបិទអញ្ចឹងណាបាទប្រភេទអាវនេះយើងអាចពាក់ទៅដើរលេងបានឥឡូវសូមបង្ហាញអំពីពណ៌វិញម្ដងបាទយើងមានរហូតដល់ទៅ3ពណ៌ផងដែរមានពណ៌ទឹកបិចដូចខ្ញុំកំពុងតែពាក់នេះនិងពណ៌ប្រផេះស្រាលបាទនេះពណ៌ប្រផេះស្រាលសំដៅទៅពណ៌ពេញនិយមបាទមួយទៀតគឺពណ៌ប្រផេះកម៉ៅបាទគឺយើងមាន3ពណ៌នេះហើយយើងមានច្រើនទំហំបើសិនជាបងប្អូនឆ្លាញ់ប្រភេទអាវក្រៅកាត់សាច់ក្រាស់នេះអាចធ្វើការ order បានឥឡូវខ្ញុំថតនៅលេខកូដវិញម្ដងបាទនេះគឺជាលេខកូដគឺតម្លៃ $17.50 សេនបញ្ចុះ 30% ជូននៅសល់ត្រឹមតែ $12.25 សេនតែប៉ុណ្ណោះបាទយើងមានចាក់ពិសារ S រហូតដល់ XL ផងដែរដែលយើងមាន4ពណ៌ហើយមានច្រើនទំហំដែលបងប្អូនអាចធ្វើការ order បានណាបាទអាចពីខែនេះតើតាក់ទងទៅនឹង promotion នៅក្នុង Hai Little Fashion របស់យើងគឺយើងមានការបញ្ចុះតម្លៃចាប់ពី 30% ដល់ 80% ជូនបងប្អូនតែម្ដងឬក៏បងបងគាត់អត់ទាន់មាន VIP card ទេគាត់អាចបើសិនតែគាត់ចង់បានប្រភេទ VIP card នោះគ្រាន់តែចំណាយអស់ $50តាក់ទងទៅនឹងការ order ក៏បានឬអញ្ជើញហាងមកហាង Little Fashion ផ្ទាល់ចំណាយទៅលើសម្លៀកបំពាក់អញ្ចឹងអស់50គឺទទួលបាន card មួយហើយចុះ 30% ជូនភ្លាមភ្លាមតែម្ដងបាទចា៎ហើយនៅឥឡូវនៅពេលនេះដែរយើងខ្ញុំទៅពីអ្នកក៏បានបរិហាររំហើយដែរចាំយើងខ្ញុំទៅពីអ្នកក៏សូមអរគុណបងបងដែលតែតាមដានរកវីដេអូ online ជាប្រភេទ Little Fashion តផងដែរចាំជួបជាមួយខ្ញុំនៅវេលាមក6កន្លះជាបន្តនៅពេលនេះដែរខ្ញុំក៏សូមអរគុណសូមជម្រាបលា